ព័ត៌មានប្រចាំថ្ងៃអង្គលោកអ្នកសបរុសជាទីមេត្រីថ្ងៃអង្គារ1ខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី24ខែសីហាឆ្នាំ2021វត្តប្រាសាទស្រះគណ្ដាខ្ចាស់ពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងការបំពេញបន់ថ្វាយបង្គំពុទ្ធស្ថាន មកពីក្របមជ្ឈដ្ឋានដលែកក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទក្រុងសេរីសោភ័ណពុទ្ធបរិស័ទខេត្តសិមរៀបពុទ្ធបរិស័ទស្រុកស្វាយចេកពុទ្ធបរិស័ទនៅឃុំឆ្នាំមានជ័យស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យដើម្បីចូលរួមត្រោតត្រង់ការសិក្សារិទ្ធសូតរបស់សាមណរសត្រោតត្រង់ចង្ហាន់ព្រះសង្ឃនិងត្រោតត្រង់វិស័យកោសាងណេនីក្នុងវត្តដែលកំពុងជួបការខ្វះខាតដែកសីមង ក្សត្រថ្មក្នុងសੰភារៈផ្សេងៗទៀតសូមប្រកេនទូលថ្លៃសម្ដេចប្រតិតិគុណអាយដំលោកជុំទៀវអស់លោកលោកស្រីអូបាសកអូបាសិកាអ្នកនាងកញ្ញាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះអង្គគ្រូព្រះមហាធម្មយាលង្ការមនីច័ន្ទសុជនក្នុងវត្តអារាមមួយនេះមានកោការ៣យ៉ាងធំធំគឺអបរំផ្សព្វផ្សាយនិងកសាង ដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់ជួបប្រទះតែនឹងពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសាអុជយោការសន្សំបុណរមែងនាំមនុនៅសេចក្តីសុខសូមអព្រះគុណនិងសូមអគុណ